ពីរឿងអ្នកណាដែលមួយម៉ាត់ណាក៏ ICJ មួយម៉ាត់ណាក៏ ICC មួយម៉ាត់ណាក៏ PPA បាទ Paris Peace Agreement បាទដែលខ្ញុំប្រៀបធៀបទៅនឹងចំនួនខ្មែរក្រហមចំនួនខ្មែរក្រហមឈឺស្អីក៏ថ្នាំអាចទន្សាយដែរឈឺអីក៏ថ្នាំអាចទន្សាយដែរពេលដែលខ្ញុំឈឺធ្វើដាក់ថ្នាំអាចទន្សាយទៅជាបានបាទដែលគេហៅថ្នាំអាចទន្សាយថ្នាំទៀតហ្នឹងបាទរៀកដាក់ថ្នាំអាចទន្សាយក៏ជាបានបាទដែលខ្ញុំនិយាយថាគេមកហើយប៉ុន្តែគេអត់ទាន់មកទេឬក៏ដែលខ្ញុំថាជាសញ្ញាបៀដ៏ធំដែលកម្ពុជាមានហើយមិនទាន់ប្រើបាទគឺអ្នកណាគឺបារាំងបាទគឺបារាំងតើតើនឹងករណីប្រាសាទប្រមាណហ្នឹងគឺកម្ពុជាគាត់បានបញ្ជាក់ថាគាត់បានប្តឹងទៅ ICJ ហើយបាទទៅលើប្រាសាទមួយចំនួនហ្នឹងបាទហើយនាយករដ្ឋមន្ត្រីកម្ពុជាថែមទាំងបានទៅសុំការអន្តរាគមន៍ជំនួយពីប្រធានាធិបតីបារាំងដែលលោកអេម៉ានូអែលម៉ាក្រុងបានសន្យាថានឹងជួយផងដែរក៏ប៉ុន្តែមកដល់ម៉ោងនេះសញ្ញាបៀនេះមិនទាន់ចេញនៅឡើយទេគឺបារាំងអត់ទាន់មាននិយាយអ្វីទៅនឹងរឿងហ្នឹងនៅឡើយទេប៉ុន្តែក្នុងពេលកន្លងមកបានសន្យាថានឹងជួយចឹងកម្ពុជាអត់ទាន់បើកឆាកនឹងនៅឡើយទេអញ្ចឹងបើសិនជាចំណុចទី1ដែលនាគមកការទូតហើយនៅក្នុងកិច្ចព្រមព្រៀងបទជប់បាញ់មាននិយាយពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ច្បាប់អន្តរជាតិផែនទីអីអន្តរជាតិទាំងអស់អ្នកណាជាអ្នកដឹងរឿងនឹងចឹងគេគឺបារាំងហេតុអីកម្ពុជាមិនទាន់យកប្រើកម្ពុជានឹងប្រើនៅពេលណាមួយដែលត្រូវការចាំបាច់នេះតាមការយល់របស់ខ្ញុំណាតាមការយល់របស់ខ្ញុំពីព្រោះអីអត់ទាន់ឃើញបារាំងហក់មកនៅឡើយទេពីរឿងបួបារាំងក៏ហក់មកគឺលក្ខណៈបច្ចេកទេសតែម្ដងបាទអញ្ចឹងនៅកន្លែងហ្នឹងអញ្ចឹងប្រិមត្តនៅតាមដានមើលកន្លែងចំណុចហ្នឹងផងណាតាមដានមើលចំណុចហ្នឹងផងនេះជាការយល់របស់ខ្ញុំឯណាបាទសូមបញ្ជាក់ម្ដងទៀតចំណុចទី4បាទចំណុចទី4ខ្ញុំសូមអធិស្ឋានផងការដែលចំណុចទី4នេះខ្ញុំជៀសវាងមិននិយាយយូរហើយឃើញប្រិមិត្តមួយចំនួនសួរខ្ញុំច្រើនចំណុចទី4ហ្នឹងប៉ុន្តែខ្ញុំជៀសវាងមិននិយាយដែលខ្លាចមិនចង់ឲ្យប៉ះពាល់ទៅដល់អ្នកណានោះទេបាទប៉ុន្តែឥឡូវខ្ញុំសូមឆ្លៀតចែករំលែកចំណុចទី4នឹងតិចដើម្បីឲ្យបានជាគេថាជាគំនិតបើជាគំនិតក៏ប៉ុន្តែកុំយកអានេះទៅធ្វើคลิปវាយប្រហារអ្នកណាបើយកវាប្រហារអ្នកណាតិចក៏ខ្ញុំថែដែរបាទខ្ញុំធ្វើម៉េចយើងទៅចូលរួមចំណែកអញ្ចឹងគឺចំណុចទី4យ៉ាងម៉េចពីរឿងអ្នកណាដែលមួយម៉ាត់ណាក៏ ICJ មួយម៉ាត់ណាក៏ ICC មួយម៉ាត់ណាក៏ PPA បាទ Paris Peace Agreement បាទដែលខ្ញុំប្រៀបធៀបទៅនឹងចំនួនខ្មែរក្រហមឈឺស្អីក៏ថ្នាំអាចទន្សាយដែរឈឺអីក៏ថ្នាំអាចទន្សាយដែរពេលដែលខ្ញុំឈឺធ្វើដាក់ថ្នាំអាចទន្សាយទៅជាបានបាទដែលគេហៅថ្នាំអាចទន្សាយថ្នាំពេលហ្នឹងបាទរៀកដាក់ថ្នាំអាចទន្សាយក៏ជាបានបាទសំទោសខ្ញុំមិនមែនចង់និយាយថា PPA ឬក៏ ICJ ឬក៏ ICC នោះវាជាថ្នាំអាចទន្សាយមិនមែនទេណាមិនមែនសូមយល់កន្លែងហ្នឹងច្បាស់ខ្ញុំគ្រាន់តែចង់និយាយថាអ្នកណាដែលនិយាយមួយម៉ាត់ណាក៏ប្រែយន្តការមួយម៉ាត់ណាក៏ប្រែយន្តការនោះវាស្តៀងគ្នាទៅនឹងខ្មែរក្រហមគាត់និយាយចឹងបាទពីព្រោះអីនៅក្នុងការដោះស្រាយទំនាស់អ្វីក៏ដោយសូម្បីតែរឿងអ្នកជិតខាងយើងក៏ដោយសូម្បីតែរឿងប្តីប្រពន្ធក៏ដោយវាមានយន្តការរបស់គេអ្នកនៅអាមេរិកចូលចិត្តប្រើតែខឹងបន្តិច see you in court បាទប្តឹងទៅតុលាការតែម្ដងក៏ប៉ុន្តែវាមានយន្តការផ្សេងច្រើនមុននឹងយើងអាចឈានទៅដល់ជាមួយអ្នកជិតខាងរបស់យើងបញ្ហារឿងលបងបញ្ហារឿងចោតឡាននិយាយគ្នាសិនឬក៏ប្រាប់ប៉ូលីសប្រាប់អីឬក៏មិនស្រួលគ្នាអស់សិនទៅបានយើងចុងក្រោយបើថាវាដោះស្រាយបានរឿងតុលាការមិនមែនរឿងតុលាការនោះវាអត់ប្រយោជន៍ទេគឺអានឹងចុងក្រោយជាជំរឿចុងក្រោយអញ្ចឹងជាភូមិអ្នកភូមិផងរបងជាមួយនឹងគ្នាដែលសូម្បីតែអាស៊ានសូម្បីតែបារាំងសូម្បីតែអាមេរិកកាំងអីក៏ដោយចិនក៏ដោយគាត់ឲ្យនិយាយចរចាគ្នាសិនគេប្រើយន្តការហ្នឹងសិនបាទបើយើងវឹបឡើងទៅតុលាការតើវាមានបញ្ហាអ្វីទេខ្ញុំអត់ជំនាញខាងហ្នឹងទេណាបាទឃើញលោកគ្រូឡាំជាគាត់បកស្រាយច្រើនហ្នឹងគឺអាចនឹងមានរឿងបញ្ហាឈ្មុកស្មាញអីទៀតច្រើនអញ្ចឹងអាហ្នឹងគឺខ្ញុំក៏មិនយល់ដល់ដែរហើយខ្ញុំក៏ស្រាវជ្រាវបានក៏ប៉ុន្តែដោយសារខ្ញុំមិនមែនជំនាញខាងហ្នឹងខ្ញុំមិនដើរចូល zone ទេដោយ Google ហើយយកមកនិយាយទាំងស្រុងទេអញ្ចឹងវាមានបញ្ហាប្រឈមច្រើនបាទតម្រាំទៅដល់រឿងឡើងច្រើនទៀតបាទក៏ប៉ុន្តែបើសិនជាក្នុងករណីណាដែលអាចប្រើបានក៏វាត្រូវតែប្រើដែរក៏ប៉ុន្តែមុននឹងទៅដល់ហ្នឹងយន្តការមានច្រើនបាទដូចជានៅក្នុងប្រទេសកម្ពុជាគេប្រើពាក្យថាយន្តការដោះស្រាយទំនាស់ក្រៅប្រព័ន្ធតុលាការបាទវាមានដោះស្រាយប្រព័ន្ធតុលាការ
ជាផ្លូវការមួយតែមុននឹងរឿងតូចៗមួយចំនួនដែលមេឃុំចវាយស្រុកឲ្យដោះស្រាយបានគេប្រើយន្តការហ្នឹងដែរមកទម្រាំទៅដល់បាទពីព្រោះការប្រើយន្តការធំវាមានចំណាយទៅលើស្រាវជ្រាវពេលវេលាទៅលើរូបអីច្រើនណាស់បាទច្រើនណាស់បាទអញ្ចឹងគ្រាន់តែខ្ញុំមិនមែនប្រអាប់រឿង ICJ ICC ឬក៏ PPA ហ្នឹងទេអាហ្នឹងល្អហើយបាទខ្ញុំមិននិយាយថាវាប្រសិទ្ធភាពមិនស្ពេកឡើយខ្ញុំគាត់និយាយថាជួនកាលអ្វីក៏ចេញអាហ្នឹងអ្វីក៏ចេញអាហ្នឹងខ្ញុំចេះអស់សំណាញ់ខ្ញុំចេះនឹកឃើញដូចខ្មែរក្រហមនិយាយមួយម៉ាត់ណាក៏ ICC មួយម៉ាត់ក៏ ICJ មួយម៉ាត់ PA ដូចខ្មែរក្រហមជឿអីក៏តាមអញសាយតាមអីក៏តាមអញសាយអញ្ចឹងគុំយកអាយុនការដែលមានប្រសិទ្ធភាពមកនិយាយស្រួលៗពេករបៀបដូចអ្នកខ្លះប្តីប្រពន្ធឆ្លោះគ្នាលែងតោះលែងប្តឹងគ្នាលែងសូម្បីតែប្តីប្រពន្ធហ្នឹងមុនហ្នឹងលែងគ្នាហ្នឹងក៏គេឲ្យយើងសម្របសម្រួលគ្នាជួប counselor នឹងពិភាក្សាយោបល់យ៉ាងម៉េចទៅមានរឿងអីមិនចុះសម្រុងនឹងគ្នាអីចឹងទៅបាទមកវិញដែរបានចុងក្រោយគេថាបើថាមិននៅតែមិនបានទេនៅបាយគ្នាសិនទៅ6ខែ1ឆ្នាំសិនទៅបានបាយគ្នាទៅនៅតែសម្រួលបានទេហើយចឹងប្តឹងទៅលែងគ្នាទៅអានេះជាយន្តការចុងក្រោយបាទចឹងខ្ញុំគាត់តែឃើញប៉ុណ្ណឹងណាខ្ញុំអត់យល់ពីច្បាប់ ICJ នឹងយ៉ាងម៉េចអីមិនជ្រៅជ្រៅទេបាទចឹងបានន័យថាទម្រាំនឹងដល់ប្រើយន្តការនោះតើវាមានការឧបសគ្គយ៉ាងម៉េចតែយើងបានប្រើយន្តការដែលមានអស់ហើយនៅបាទអញ្ចឹងខ្ញុំគាត់ថាជូនយោបល់ប៉ុណ្្នឹងទេកុំឲ្យហាមាត់ឡើងធូរពេកណាដូចនៅអាមេរិកថា see you in court គាត់ទៅប៉ះគ្នាទៅ see you in court បាទគាត់និយាយគ្នារឿងខ្លះនិយាយគ្នាបានប៉ុន្តែសួរថាកម្ពុជាបាននិយាយនៅនិយាយហើយថែមទាំងមានការប៉ះពាល់គ្នា2-3លើកផងដែរប៉ុន្តែដូចដែលខ្ញុំមើលទៅចំហកម្ពុជាគាត់មិននិយាយឲ្យរួចតែពីមាត់គាត់ថាគាត់នឹងប្រកាសអត់មុតស្ងប់ស្ងាត់ដើម្បីចរចាអញ្ចឹងបានន័យថានៅលើឆាកអន្តរជាតិអានេះឯងជាមូលហេតុដែលកម្ពុជាឈ្នះទឹកចិត្តអន្តរជាតិនោះបើយើងហាមាត់ណាក៏និយាយ3ចំណុចដែលខ្ញុំនិយាយ ICJ ហ្នឹងតែមួយអន្តរជាតិក៏គឺលើកគេថាចោះយន្តការដទៃទៀតមិនគណៈឯងមិនប្រើសិន lose credit របស់យើងបាត់បង់នៃការជឿជាក់និងការគោរពរបស់គេមកលើយើងវិញទៅវិញទេគេថាយើងមនុស្សអត់ចេះនិយាយគ្នាអត់ចេះធ្វើការឯកាតែពីប្តឹងអាហ្នឹងប្រយ័ត្នអាហ្នឹងណាបាទអញ្ចឹងកុំឲ្យយន្តការមួយដែលមានប្រសិទ្ធភាពคล้ายទៅជាទឹកអំបិលហើយคล้ายទៅជាអំបិលទៅទឹកឬក៏คล้ายទៅជាអ្វីដែលគេធ្វើឲ្យយើងខូចគេមើលមកយើងរបៀបខូច credit ទៅវិញបាទខ្ញុំគាត់និយាយប៉ុណ្្នឹងឯងបាទខ្ញុំគាត់និយាយប៉ុណ្្នឹងប្រិមិត្តទទួលបានក៏ទទួលបើមិនទទួលតាមការឲ្យយោបល់របស់ខ្ញុំសូមអធិស្ឋានណាខ្ញុំមិនមានចេតនាអ្វីទេខ្ញុំគាត់យល់ឃើញអញ្ចឹងបាទខ្ញុំមិនមានជំនាញច្បាប់អីទេបាទហើយអញ្ចឹងឥឡូវយើងមានគេដូចជា IC JBC ហ្នឹងកំពុងដោះស្រាយបញ្ហាហ្នឹងហើយបាទតែព្រោះថៃក៏ព្រមដែរអញ្ចឹងកំពុងតែធ្វើកិច្ចការហ្នឹងទៅហើយបើយើងកំពុងធ្វើកិច្ចការហ្នឹងហើយទៅទៅច្បាស់ខ្ញុំមិនទេទៅបានទេខ្ញុំទៅប្តឹងបាទរបៀបដូចថៃហ្នឹងរបៀបដូចថៃកំពុងដោះស្រាយគ្នាស្រាប់តែមកចោះវល់ឡើងថ្មីជួដីរបស់ខ្មែរវិញដែលថៃកំពុងកាត់វាយសិនបាទរបៀបហ្នឹងគឺខូច credit ឃើញថៃខូច credit ទេចាំបានថាអ្វីចុងក្រោយនេះដែលថៃគាត់បាន credit តាមរយៈការដោះលែងវីរៈបុរសខ្មែរទាំង18រូបហ្នឹងបាទគាត់បាន credit ក៏ប៉ុន្តែលោកឆាំងយុលោកបានបញ្យល់មិញគាត់ថាកុំគិតថាហ្នឹងជារឿងមួយដែលយើងសរសើរថៃពេកពីព្រោះអីការថៃត្រូវតែធ្វើរឿងតាំងពីយូរមកហើយមិនមែនមកធ្វើពេលហ្នឹងទេបាទកុំឲ្យចង់ឲ្យអាងទៀមទាយុបងអីហ្នឹងបាទគឺអញ្ចឹងបាទអញ្ចឹងនឹងចំណុចទី4ណាបាទចំណុចទី4បាទអញ្ចឹងចំណុចទី5ដោយមិនវែងឆ្ងាយមានច្រើនទៀតបាទមានច្រើនទៀតឥឡូវខ្ញុំចំណុចទី5ហ្នឹងការពិតទៅបងយុគាត់ឆ្លើយបើទៅឲ្យខ្ញុំសូមមិននិយាយអស់ទេទាំងបងយុគាត់និយាយអញ្ចឹងទី5នេះគឺជាសរុបមកគឺខ្ញុំសន្និដ្ឋានថាយន្តការដែលអាចដោះស្រាយបញ្ហានេះនៅមានលទ្ធភាពប្រើបានឡើយទេលូបាឡាក្តីកង់ឡានក្តីកុងតឺន័រក្តីអូសចេញបានទេបាទហើយទម្រង់នៃការដាក់ហ្នឹងដាក់ไปឈឺច្រើនជាងបាទដាក់ដើម្បីយកអីមួយច្រើនជាងបាទអញ្ចឹងជាសាររបស់ខ្ញុំទៅដល់ប្រិមិត្តវិញគឺកុំបារម្ភខ្លាំងពេកបាទសភាពការពេលខ្លះវាមិនអាក្រក់ដូចដែលយើងគិតនេះទេប៉ុន្តែក៏យើងក៏មិនទៅភ្លេចស្មារតីដែរហើយអ្វីដែលប្រិមិត្តមិនទៅភ្លេចតទៅសោះនោះគឺអ្វីដែលជាការរួបរวมសាមគ្គីគ្នាតែយើងរកបានក្នុងពេលតាំងពីខែកក្កដាមកនេះត្រូវរក្សាឲ្យបានកុំដោយសារគេក្លុកតិចតួចហ្នឹងគឺយើងចាញ់ឆោតគេហើយខ្ញុំមិនមាននៅក្នុងការព្រៀងរបស់ខ្ញុំទេក៏ប៉ុន្តែខ្ញុំសូមនិយាយអ្វីដែលខាងក្រសួងការពារគាត់បានស្នើកុំឲ្យចែករំលែក
ព័ត៌មានពួកឯហ្នឹងក្នុងពេលនេះជារឿងមួយសំខាន់ណាស់បាទខ្ញុំបង្ហើបពីរឿងល្បិចរបស់ចារកម្មតិចចុះបាទល្បិចរបស់ចារកម្មតិចមិនឲ្យខ្ញុំចេះណាមិនឲ្យខ្ញុំធ្វើការងារហ្នឹងទេខ្ញុំអានខ្ញុំមើលឯកសារហើយគេព័ត៌មានផ្សាយទេព័ត៌មានផ្សាយទូទៅគឺរបៀបជ្រើសរើសចារកម្មរបស់អ៊ីស្រាអែលគាត់រើសចារកម្មរបស់គាត់ហ្នឹងគឺយកជនជាតិដែលនៅអារ៉ាប់ហ្នឹងសម្រាប់ធ្វើការឲ្យគាត់ហ្នឹងគាត់មិនមែនទៅជួបនៅក្នុងប្រទេសអេស៊ីបទេគាត់ទៅជួបនៅថៃនៅប្រទេសណាដែលគេអត់ចាប់អារម្មណ៍តែអ្នកនោះអាចទៅលេងជាទេសចរហើយភ្នាក់ងារគាត់នឹងភាសាខ្មែរខ្ញុំអត់ចេះអង់គ្លេសគេប្រើពាក្យ handler ហ្នឹងគឺមានទៅជួបនៅកន្លែងហ្នឹងនិយាយគ្នាកិច្ចការហ្នឹងគេអត់ចាប់អារម្មណ៍ទេបាទឬក៏គេប្រើសាសផ្សេងក្រៅពីជនជាតិអេស៊ីបហ្នឹងដែលទៅការយកព័ត៌មានពីអេស៊ីបឬក៏យកព័ត៌មានពីអ៊ីរ៉ង់ហ្នឹងគេអាចយកជនជាតិអីផ្សេងដែរដែលគេមិនសូវចាប់អារម្មណ៍ហើយបានជាខ្ញុំនិយាយចឹងពីព្រោះខ្ញុំអ្វីដែលខ្ញុំចង់និយាយនោះគឺចង់និយាយថារឿងបញ្ហាចារកម្មប្រមូលព័ត៌មានគេមានវិធីច្រើនហើយប្រិមិត្តដែលមិនដឹងរឿងហ្នឹងយើងកុំធ្វើអ្វីដែលយើងមិនយល់បាទបើសិនជាខាងរដ្ឋាភិបាលលោកថាកុំចែករំលែកព័ត៌មានពីកងទ័ពហ្នឹងស្ដាប់តាមគាត់ទៅពីព្រោះគាត់មិនអាចនិយាយអស់គាត់ដឹងរឿងខ្លះទៅធ្វើពីព្រោះខ្ញុំអាចសន្និដ្ឋានបានដោយខ្លីមួយពីជ្រុងនៃអ្នកសារព័ត៌មានទៅវិញទេនៅក្នុងសម័យ digital នេះការប្រមូលព័ត៌មានស្រួលជាងពីមុនឆ្ងាយណាស់មន្ត្រីខ្លះដើរទៅលេងតាណានោះបោះឲ្យគេយើងដឹងបាត់អូគាត់នេះទៅនេះមាននេះតំណគេមើលតែ network ហ្នឹងគឺយើងដឹងថានេះមាន connection ជាមួយនេះអីច្រើនយើងដឹងរឿងហ្នឹងច្រើនអញ្ចឹងណាអញ្ចឹងការចែករំលែកខ្លះគឺអត់ចំណេញទេបាទអត់ចំណេញទេបាទពេលខ្លះគេសួរមកយើងឆ្លើយដោយសន្តិចិត្តក៏ប៉ុន្តែនោះគឺជាការរំលេចព័ត៌មានដែលគេចង់បានសូមបញ្ចប់ដោយចែករំលែកអ្វីដែលពួកខ្ញុំរៀននៅសហរដ្ឋអាមេរិកនេះគឺនៅកន្លែងធ្វើការខ្លះសូម្បីតែព័ត៌មានមេយើងទៅប្រទេសណាបេសកកម្មណាហ្នឹងក៏គេមិនឲ្យយើងចែករំលែកអីរៀបដាក់ក្រៅទៅពីគេចេញជាផ្លូវការហើយពីព្រោះអ្នកខ្លះគេអាចនឹងរៀបចំផែនការនោះដើម្បីតាក់ទាញរឿងអ្វីផ្សេងតទៅទៀតច្រើនដែរអញ្ចឹងនិយាយរួមចំណុចពីរចុងក្រោយដែលខ្ញុំសូមហ្នឹងគឺរក្សានៅសាមគ្គីភាពគ្នាដដែលកុំអាលនឹងងាករេដោយសារគេប្រើល្បិចកលមួយចំនួនទីពីរបើសិនជាខាងរដ្ឋាភិបាលគាត់ស្នើសុំយ៉ាងណាធ្វើតាមទៅបាទមិនខុសទេបាទអញ្ចឹងសូមអរគុណប្រិមិត្តច្រើនណាស់អញ្ចឹងដូចដែលខ្ញុំនិយាយរាល់ដងអញ្ចឹង disclaimer គឺអ្វីដែលខ្ញុំនិយាយគ្រាន់តែជាផ្នែកមួយនៃទស្សនៈរបស់ខ្ញុំទេដែលខ្ញុំផ្អែកទៅលើអ្វីដែលខ្ញុំឃើញខ្ញុំសង្កេតបាទហើយខ្ញុំនិយាយនេះដោយរឿងខ្លះដែលខ្ញុំដឹងខ្ញុំមិននិយាយអស់ដើម្បីឲ្យប៉ះពាល់ទៅដល់ប្រតិបត្តិការងាររបស់ខាងកម្ពុជាឬក៏អីទេបាទខ្ញុំទុកព័ត៌មានខ្លះដែរមិនដាក់ទាំងអស់ទេហើយតែសំចិត្តណាសំចិត្តបើសិនជាមានអ្នកណាខឹងខ្ញុំស្ដាប់ឮឲ្យមិនពេញចិត្តឲ្យគាត់ជេរវាប្រហាខ្ញុំកុំទៅតជាមួយគាត់បាទពីព្រោះខ្ញុំចូលរួមដោយសន្តិចិត្តរបស់ខ្ញុំអត់មានហើយខ្ញុំក៏គ្មានជំនាញអីឲ្យច្បាស់លាស់ឲ្យច្បាស់ដែរគាត់ថាផ្អែកទៅលើរឿងចឹងចេះថាយើងផ្អែកទៅលើសេចក្ដីកអញ្ចឹងវាសន្និដ្ឋានទៅចេះទៅវាទៅជាយ៉ាងម៉េចចឹងបាទអញ្ចឹងអរគុណប្រិមិត្តច្រើនមិនអាចទទួលយកសំណួរបានទេបើមិនអញ្ចឹងទេចៅគូសទ្វារផ្អើលចូលមកហើយមិញគូសទ្វារចូលមកសាទៅនេះខ្ញុំសូមចែករំលែកនៅអត្ថបទមួយដែលជារបស់ខាងទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានរាយការណ៍អំពីការឃោសនានយោបាយនៅក្នុងប្រទេសថៃបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters នេះគឺជាអត្ថបទដែលទើបតែបានចេញផ្សាយគឺបានបង្ហាញអំពីការខិតខំយកនយោបាយគោលនយោបាយតឹងរឹងជាមួយនៅប្រទេសកម្ពុជាដើម្បីធ្វើការឃោសនាអញ្ចឹងខ្ញុំសូមចែករំលែកអត្ថបទនេះដូចតទៅគឺបកប្រែទូទៅជូនប្រិយមិត្តទាំងអស់គ្នាដើម្បីជាចំណេះដឹងនៅថ្ងៃពុធនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ឲ្យដឹងថាគឺអ្នកនយោបាយរបស់ថៃឥឡូវនេះកំពុងតែត្រៀមដើម្បីចូលរួមនៅក្នុងការឃោសនាបោះឆ្នោតការបោះឆ្នោតឥឡូវនេះកំពុងតែធ្វើការឃោសនាហើយដើម្បីត្រៀមចូលទៅក្នុងការបោះឆ្នោតនៅថ្ងៃទី8ខែកុម្ភៈខាងមុខនេះដូច្នេះម្នាក់ខិតខំធ្វើយ៉ាងណាធ្វើការឃោសនាហ្នឹងឲ្យស្របជាមួយនឹងការចង់បានរបស់ប្រជាពលរដ្ឋរបស់គេនៅតាមមូលដ្ឋាន
ជាពិសេសនៅក្នុងអត្ថបទនេះគឺសារព័ត៌មានបានដកស្រង់ប្រសាសន៍របស់អ្នកតំណាងរាស្ត្រម្នាក់អ្នកតំណាងរាស្ត្រម្នាក់ដែលបានបដូរគណៈបកពីគណៈបកភឿថៃពីគណៈបកភឿថៃដែលជារបស់គណៈបករបស់លោកថាក់ស៊ីនហ្នឹងមកគ្រប់គ្រងគណៈបកផ្សេងមួយទៀតគឺគណៈបកខ្លាធំដើម្បីតាក់ទាញអ្នកបោះឆ្នោតដោយសារតែមណ្ឌលដែលគាត់ឈរឈ្មោះហ្នឹងគឺជាមណ្ឌលមួយដែលនៅតាមបណ្ដោយព្រំដែនរវាងកម្ពុជាហើយនិងថៃហើយគាត់បាននិយាយគឺគាត់ឈ្មោះថាលោកភូមិន្ទភូមិន្ទលីធីរ៉ាផាសេតភូមិន្ទលីផារ៉ាសេតហ្នឹងគាត់បាននិយាយថាគាត់ខិតខំធ្វើការឃោសនានេះគឺគាត់ជប់ឥឡូវហ្នឹងជប់ចូលឈ្មោះឲ្យគណៈបកពឿថៃហើយដោយសារតែបញ្ហារឿងព្រំដែនហ្នឹងអញ្ចឹងគឺរឿងព្រំដែនហ្នឹងធ្វើឲ្យគាត់ផ្លាស់ប្ដូរគណៈបកនយោបាយផ្លាស់ប្ដូរគណៈបកនយោបាយដោយចេញពីគណៈបកភឿថៃរបស់លោកថាក់ស៊ីនហ្នឹងមកជាគណៈបកខ្លាធំវិញបាទអញ្ចឹងគឺគាត់បាននិយាយថាអារម្មណ៍ជាតិនិយមឥឡូវនេះគឺបានកើតមានឡើងយ៉ាងខ្លាំងនៅក្នុងប្រទេសថៃដោយសារតែការប៉ះទង្គិចគ្នាតាមបណ្ដោយព្រំដែនដែលកើតមានក្នុងពេលកន្លងមកនេះគឺបានសម្លាប់មនុស្សអស់ចំនួន149នាក់ដល់ពេលហ្នឹងគឺក្រុមអ្នកដែលចូលរួមស្ដាប់របស់គាត់ហ្នឹងបាទគាត់បាននិយាយថាពួកគេចង់ឲ្យគាត់នឹងផ្លាស់ប្ដូរគណៈបកមកគណៈបកភឿថៃវិញដោយសារតែគណៈសំទោសមកគណៈបកផ្សេងវិញដោយសារតែគណៈបកភឿថៃហ្នឹងគឺមានចំហទន់ភ្លន់នៅក្នុងការដោះស្រាយបញ្ហាព្រំដែនជាមួយនឹងប្រទេសកម្ពុជាបាទដោយសារគាត់និយាយថាអូឥឡូវនេះមានក្នុងពេលកន្លងមកហ្នឹងមានក្របបែកបានធ្លាក់មកចំផ្ទះក្របផ្លោងបាទធ្លាក់មកចំផ្ទះរបស់ប្រជាពលរដ្ឋយើងហើយមានប្រជាពលរដ្ឋបានស្លាប់បាត់បង់ជីវិតបាទដូច្នេះគាត់ត្រូវតែគិតគូរអំពីបញ្ហាហ្នឹងបាទនេះបើតាមការថ្លែងរបស់គាត់នៅពេលដែលគាត់ជួបអ្នកដែលគាត់គ្រប់គ្រងរបស់គាត់ហ្នឹងហើយពួកគេបានជំរុញឲ្យគាត់ថាទៅបដូរគណៈបកហ្នឹងបាទអញ្ចឹងគឺគាត់ថាគាត់ផ្លាស់ប្ដូរមកគណៈបកខ្លាធំហ្នឹងគឺដើម្បីដោះស្រាយបញ្ហាព្រំដែនហ្នឹងឲ្យបានខ្លាំងក្លាជាមួយនឹងប្រទេសកម្ពុជាហើយអ្នកដែលចូលរួមក្នុងការស្ដាប់ការឃោសនាហ្នឹងក៏គេបានសម្ដែងនៅការខឹងសម្បាក៏ដូចជាការអន្ទះសារក្នុងចិត្តនៅក្នុងខ្លួនពួកគេផងដែរជាពិសេសនៅភូមិកាន់ថារឡាក់ហ្នឹងគឺមានចម្ងាយប្រមាណជា10គីឡូម៉ែត្រពីបណ្ដោយព្រំដែនជាមួយនឹងប្រទេសកម្ពុជាដោយនៅក្នុងតំបន់នោះគឺមានអ្នកស្លាប់នឹងចំនួន19នាក់នៅក្នុងការប្រយុទ្ធគ្នាកន្លងមកក្នុងពេលកន្លងមកជាមួយនឹងប្រទេសកម្ពុជានោះហើយបានធ្វើឲ្យមនុស្សរាប់សែននាក់ទៀតបានរត់ភៀសខ្លួនចេញពីលំនៅឋានកាលពីការប្រយុទ្ធគ្នានៅខែកក្កដាហើយនិងខែធ្នូកន្លងមកនេះកសិករម្នាក់ដែលបាននៅទីនោះគាត់បាននិយាយថាគឺអ្វីដែលពួកខាងថៃគេចង់បានគឺធ្វើយ៉ាងណាឲ្យកម្ពុជានឹងខ្លាចបាទកម្ពុជានឹងខ្លាចគេបាទគាត់ថា we have to make them afraid ណាគេយើងត្រូវតែធ្វើឲ្យកម្ពុជានឹងខ្លាចគេគឺក្នុងពេលកន្លងមកគាត់ថាពួកខាងទាហានហ្នឹងគឺដូចជាទន់ភ្លន់ពេកដាក់ប្រទេសកម្ពុជាអញ្ចឹងពួកគេចង់ឲ្យធ្វើឲ្យយ៉ាងណាធ្វើឲ្យកម្ពុជានឹងខ្លាចគេឲ្យបានខ្លាំងជាងមុនទៅទៀតបាទនេះគឺជាជំហររបស់អ្នកដែលគ្រប់គ្រងរបស់ថៃហើយដែលត្រូវបានសារព័ត៌មាន Reuters ក៏ដកស្រង់គាត់ថាគឺប្រទេសកម្ពុជាហើយនិងប្រទេសថៃហ្នឹងគឺអាចរស់នៅក្បែរគ្នាបានក៏ប៉ុន្តែมันអាចនឹងធ្វើជាមិត្តភ័ក្តិជាមួយនឹងកម្ពុជាទេអញ្ចឹងគឺនេះជាអ្វីដែលជាជំហររបស់ពួកប្រជាពលរដ្ឋមួយចំនួនដែលសារព័ត៌មានបានលើកឡើងណាគឺគាត់ថាគាត់អាចរស់នៅក្បែរខាងជាមួយនឹងកម្ពុជាបានក៏ប៉ុន្តែមិនចង់ធ្វើជាមិត្តភ័ក្តិនឹងកម្ពុជាទេនេះជាសម្ដីរបស់គាត់ហើយពួកគេក៏ឥឡូវនេះគេមិនចង់លោកភូមិន្ទដែលជាសមាជិកសភាគណៈបកភឿថៃដែលបានបដូរគណៈបកហ្នឹងគាត់ថាប្រជាពលរដ្ឋហ្នឹងក៏អត់ចង់ឃើញការបើកច្រកព្រំដែនឡើងវិញផងដែរគឺអត់ចង់ធ្វើពាណិជ្ជកម្មឬក៏ធ្វើពាណិជ្ជកម្មជាមួយនឹងប្រទេសកម្ពុជានោះទេ
ហើយនៅក្នុងពេលកន្លងមកគឺយើងបានដឹងហើយដោយសារតែការប៉ះទង្គិចគ្នានេះគឺលោកនាយករដ្ឋមន្ត្រីអនុทิនច័ន្ទវីរគុលនឹងបានរំលាយសភាហើយបានរៀបចំការបោះឆ្នោតជាតិឡើងវិញនៅថ្ងៃទី8 ខែ 2 នេះគឺដើម្បីគាត់យកប្រៀបដោយសារតែប្រជាពលរដ្ឋពិចារណាឥឡូវហ្នឹងគឺគ្រប់គ្រងយោធាជាពិសេសចង់ឲ្យយោធារៀបចំសាងសង់របងតាមព្រំដែនជាមួយនឹងកម្ពុជាហើយគណៈបកភូមិใจថៃរបស់លោកអនុทิនក៏ដូចជាគណៈបកខ្លាធំដែលលោកពូមិនគាត់ចូលរួមហ្នឹងគឺជាគណៈបកដែលគ្រប់គ្រងដោយទៅនឹងពួកយោធាដើម្បីធ្វើយ៉ាងណាឲ្យប្រកាន់ជំហរតឹងរឹងជាមួយនឹងប្រទេសកម្ពុជានោះបាទបើយោងតាមលោកធីទីណនពងសូធីរៈបាទដែលជាអ្នកនយោបាយអ្នកវិភាគនយោបាយដែលនៅសាកលវិទ្យាល័យจุฬาលង្កនវិញគាត់ថាមានគណៈបកផ្សេងទៀតដែរទាំងគណៈបក People's Party ក៏ដូចជាគណៈបកភឿថៃឥឡូវហ្នឹងគឺត្រូវបានប្រជាពលរដ្ឋអ្នកបោះឆ្នោតហ្នឹងគាត់ចាត់ទុកថាมันមានចំហគេថាជាតិនិយមគ្រប់គ្រាន់มันមានចំហជាតិនិយមគ្រប់គ្រាន់នោះទេហើយมันបានស្រឡាញ់ជាតិឲ្យបានច្រើននោះដែរណាបាទគឺហើយក៏มันមានអារម្មណ៍ថាប្រឆាំងនឹងកម្ពុជាឲ្យបានខ្លាំងគ្រប់គ្រាន់តាមអ្វីដែលពួកគេចង់បាននោះទេបាទនេះគឺជារឿងមួយដែលធ្វើឲ្យគណៈបកដែលប្រកាន់ចំហទន់ភ្លន់ហ្នឹងគឺមានការលំបាកអញ្ចឹងហើយសូម្បីតែគណៈបក People's Party គណៈបកដែលដឹកនាំទៅដោយយុវជនក្មេងៗហ្នឹងដែលក្នុងពេលកន្លងមកបានទាមទារឲ្យមានការធ្វើការកែតម្រង់វិស័យយោធាឥឡូវហ្នឹងក៏ហាក់ដូចជាបន្ទន់ចំហទន់ភ្លន់ជាងមុនផងដែរចំពោះខាងក្រមយោធាដោយគេខំប្រឹងនិយាយថាអញ្ចឹងគឺទៅតែធ្វើយ៉ាងណាដាក់សម្ពាធខាងផ្នែកការទូតវិញទៅលើប្រទេសកម្ពុជាឲ្យបានខ្លាំងដើម្បីឲ្យកម្ពុជានឹងមានចំណងតាក់ទងដែលមានស្ថិរភាពជាមួយនឹងប្រទេសថៃដោយឡែកគណៈបកភឿថៃវិញគណៈបកភឿថៃវិញក៏បាទរងការរិះគន់យ៉ាងខ្លាំងផងដែរនៅក្នុងចំណោមអ្នកបោះឆ្នោតរបស់ថៃដោយសារតែទំនាក់ទំនងរបស់លោកថាក់ស៊ីនបាទតកូលថាក់ស៊ីនជាមួយនឹងលោកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីរបស់កម្ពុជានឹងហើយលើគណៈបកនេះក៏បានខិតខំកែប្រែគោលនយោបាយរបស់ខ្លួនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួននឹងដោយបាននិយាយថាពួកគេនឹងគឺខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីការពារទឹកដីរបស់ប្រទេសថៃផងដែរបាទដូច្នេះនេះគឺជាការមួយកែប្រែហើយអត្ថបទបានបញ្ចប់ដោយថាគឺអ្នកដែលរស់នៅតាមបណ្ដោយព្រំដែនមួយចំនួនដែលបានបញ្ចេញសម្លេងប្រាប់សារព័ត៌មាន Reuters ហ្នឹងគឺបាទគឺបានបញ្ជាក់នៅជំហរដាច់ខាតថាគេនឹងគឺបើសិនជាបានរដ្ឋាភិបាលថ្មីហ្នឹងគឺសង្ឃឹមថារដ្ឋាភិបាលថ្មីរបស់គេនឹងធ្វើកិច្ចការឲ្យបានច្រើនជាងពេលបច្ចុប្បន្ននេះដើម្បីការពារប្រជាពលរដ្ឋហើយនឹងជីវភាពរស់នៅរបស់ពួកគេបាទនេះគឺជាអត្ថបទដែលខ្ញុំដកស្រង់ពីទីភ្នាក់ងារសារព័ត៌មាន Reuters សម្រាប់ជម្រាបជូនប្រិយមិត្តទាំងអស់គ្នាបាទចឹងសូមអរគុណប្រិយមិត្តខ្ញុំដែលចូលមកស្ដាប់នៅនីតិចុងមកនេះបាទខ្ញុំថាខ្ញុំអត់មានពេលចែករំលែកពេលនេះប៉ុន្តែដោយសារឃើញអត្ថបទនេះល្អខ្ញុំក៏សម្រាប់យកមកឲ្យចែករំលែកជាមួយនឹងប្រិយមិត្តទាំងអស់គ្នាបន្តិចទៅហើយនៅថ្ងៃនេះផងដែរគឺខាងក្រុមប្រឹក្សាសន្តិភាពហ្នឹងក៏បានចេញសារមួយតាមបណ្ដាញសង្គម X បាទស្វាគមន៍ប្រទេសកម្ពុជាផងដែរបាទគឺនៅក្នុងអត្ថបទតាម X នេះហើយទៅបានផ្សាយដោយស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាក៏បាននិយាយថាក្រុមប្រឹក្សាសន្តិភាពនេះស្វាគមន៍ប្រទេសកម្ពុជាដែលចូលមកជាសមាជិកស្ថាបនិកនៃក្រុមប្រឹក្សាហ្នឹងហើយដែលជាអង្គការមួយអន្តរជាតិដែលកាន់តែរីកធំធាត់ឡើងបាទអញ្ចឹងគឺក្នុងផ្លាកនេះប្រិយមិត្តបានឃើញទេបាទ Cambodia has joined the board of peace ណាអញ្ចឹងគឺបានបង្ហាញនៅការស្វាគមន៍ប្រទេសកម្ពុជាយ៉ាងខ្លាំងបាទអញ្ចឹងប្រិយមិត្តសូមអរគុណអញ្ចឹងមានព័ត៌មានតែប៉ុណ្្នឹងទេដែលខ្ញុំចែករំលែកមិនទៀងទាត់ទេនៅក្នុងពេលខាងមុខទៀតបើសិនជាមានអ្វីថ្មីខ្ញុំនឹងចែករំលែកខ្លះៗដែរនៅក្នុងកម្មវិធីបច្ចុប្បន្នភាពអន្តរជាតិដោយសារតែខ្ញុំរវល់ខ្លួនឯងផងដែរបាទសូមអរគុណសូមជម្រាបលា